តៃវ៉ាន់អំពាវនាវឲ្យប្រទេសដៃគូរួបរួមគ្នាដើម្បីទប់ទល់នឹងការគំរាមកំហែងរបស់ចិន នាថ្ងៃអង្គារទី30ខែកក្កដាឆ្នាំ2024នេះប្រធានាធិបតីតៃវ៉ាន់លោកឡៃជីងតេបាននិយាយថាការគំរាមកំហែងរបស់ប្រទេសចិនចំពោះប្រទេសណាមួយគឺជាការគំរាមកំហែងដល់ពិភពលោកការលើកឡើងរបស់លោកឡៃបែបនេះគឺសង្កត់ធ្ងន់ទៅកាន់សមាជិកសភានៃប្រទេសជាង20ថាលទ្ធិប្រជាធិបតេយ្យសកលត្រូវតែរួបរមគ្នាដើម្បីប្រឆាំងនឹងការពង្រីកអំណាចផ្ដាច់ការរបស់ទីក្រុងប៉េកាំងថ្លែងក្នុងកិច្ចប្រជុំកំពូលនៃសម្ព័ន្ធអន្តរសភាស្ដីពីប្រទេសចិន IPAC លោកឡៃជីងតេប្រធានាធិបតីនៃកោះតៃវ៉ាន់បាននិយាយថាគណៈប្រតិភូបានបង្ហាញពីសេចក្តីសំខាន់នឹងការគាំទ្រដែលប្រទេសផ្សេងៗមានសម្រាប់តៃវ៉ាន់ពួកគេបានផ្ញើសារដ៏សំខាន់មួយទៅកាន់ដៃគូប្រជាធិបតេយ្យនៅទូទាំងពិភពលោកថាលទ្ធិប្រជាធិបតេយ្យគឺទាមទារឲ្យមានការឯកភាពនិងការការពារលោកថាហើយខ្ញុំចង់បញ្ជាក់ថាការគំរាមកំហែងពីប្រទេសចិនចំពោះប្រទេសណាមួយគឺជាការគំរាមកំហែងដល់ពិភពលោកទាំងមូលតៃវ៉ាន់នឹងធ្វើអ្វីគ្រប់យ៉ាងដើម្បីចូលរួមជាមួយដៃគូប្រជាធិបតេយ្យដើម្បីថែទាំឆាត់នៃលទ្ធិប្រជាធិបតេយ្យនិងដើម្បីការពារប្រទេសប្រជាធិបតេយ្យពីការគំរាមកំហែងនៃការពង្រីកអំណាចផ្ដាច់ការរបស់ទីក្រុងប៉េកាំងជាមួយគ្នានេះលោកឡៃក៏បានបញ្ជាក់ជាថ្មីនៅថ្ងៃអង្គារនេះដែរថាតៃវ៉ាន់ត្រូវតែត្រៀមខ្លួនសម្រាប់សង្គ្រាមដើម្បីបញ្ជាសង្គ្រាមនិងសម្រេចឲ្យបាននូវសន្តិភាពតាមរយៈកម្លាំងតស៊ូរបស់យើងប៉ុន្តែយើងក៏មានឆន្ទៈនៅក្នុងការពិភាក្សាជាជាងការប្រឈមមុខគ្នាជាមួយប្រទេសចិននិងការធ្វើការផ្លាស់ប្ដូរជំនួសឲ្យការទប់ស្កាត់ដោយផ្អែកលើគោលការណ៍នៃការគោរពគ្នាទៅវិញទៅមកនិងសេចក្តីថ្លៃថ្នូរដើម្បីកាត់បន្ថយចំនួននិងសម្រេចឲ្យបាននៅសន្តិភាពនិងស្ថិរភាពជាការកាត់សម្គាល់ក្នុងរយៈប៉ុន្មានឆ្នាំចុងក្រោយនេះប្រទេសចិនបានបង្កើនសម្ពាធទាំងផ្នែកយោធានិងនយោបាយលើកោះតៃវ៉ាន់ដែលទីក្រុងប៉េកាំងបានអះអាងថាជាផ្នែកមួយនៃទឹកដីរបស់ខ្លួនចំណែកឯលោកឡៃដែលទើបតែបានចូលកាន់តំណែងជាប្រធានាធិបតីថ្មីនៃកោះតៃវ៉ាន់កាលពីខែឧសភាកន្លងទៅនេះក៏ត្រូវបានចិនចាត់ទុកថាជាអ្នកបំបែកខ្លួនដ៏គ្រោះថ្នាក់សម្រាប់ការការពារយ៉ាងម៉ឺងម៉ាត់របស់លោកចំពោះអធិបតេយ្យភាពរបស់តៃវ៉ាន់ជាងនេះទៀតសោតក្រោយ3ថ្ងៃនៃការកាន់តំណែងរបស់លោកឡៃប្រទេសចិនក៏បានចាប់ផ្ដើមល្បែងសង្គ្រាមដែលហុំព័ទ្ធកោះតៃវ៉ាន់ដោយប្រើយន្តហោះចម្បាំងនិងនាវាកងទ័ពជើងទឹងដើម្បីជាការដាក់ទណ្ឌកម្មសម្រាប់សន្ត្រកថានៅក្នុងពិធីសម្ពោធប្រគល់តំណែងរបស់លោកឡៃដែលទីក្រុងប៉េកាំងបាននិយាយថាវាគឺជាការសារភាពអំពីឯករាជ្យរបស់កោះតៃវ៉ាន់